សារលិខិតជូនពរសម្ដេចមហាបពរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងឱកាសចម្រើនជន្មាយុគម្រប់47ឆ្នាំឈានចូល48ឆ្នាំសម្ដេចមហាបពរធិបតីនាយករដ្ឋមន្ត្រីជាទីគោរពដ៏ខ្ពង់ខ្ពស់នេះឱកាសដ៏មង្គលាភិរម្យប្រសើរថ្លៃថ្លាប្រកបដោយសេចក្តីសោមនស្សរីករាយនៃឱកាសចម្រើនជន្មាយុគម្រប់47ឆ្នាំឈានចូល48ឆ្នាំរបស់សម្ដេចមហាបពរធិបតីនាយករដ្ឋមន្ត្រីដែលនឹងប្រព្រឹត្តទៅនាថ្ងៃអាទិត្យ3រោចខែអាសត់ឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី20ខែតុលាឆ្នាំ2024ខាងមុខនេះតាងនាមថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃទីស្តីការគណៈរដ្ឋមន្ត្រីនិងក្នុងនាមខ្លួនខ្ញុំផ្ទាល់ព្រមទាំងភរិយាខ្ញុំសូមអភិវន្ទសម្ដែងនូវសេចក្តីសោមនស្សរីករាយនឹងការអបអរសាទរដោយស្មោះអស់ពីដួងចិត្តនិងសូមគោរពជូនពរនៅសពសាធុការពរជ័យបវរសុខស្តីសិរីមង្គលវិបុលសុខមហាប្រសើរគ្រប់ប្រការគោរពជូនចំពោះសម្ដេចមហាបពរធិបតីនាយរដ្ឋមន្ត្រីសូមប្រកបដោយសុខភាពល្អបរិបូរណ៍កម្លាំងពលំមាំមួនបញ្ញាញាណភ្លឺថ្លាមានសេចក្តីសុខសុភមង្គលក្នុងគ្រួសារនិងបន្តសម្រេចបានជោគជ័យថ្មីថ្មីបន្ថែមទៀតយើងខ្ញុំទាំងអស់គ្នាសូមសម្ដែងនូវការគោរពស្រឡាញ់ដ៏ជ្រាលជ្រៅបំផុតនិងកោតស្ញប់ស្ញែងអស់ពីដួងចិត្តចំពោះកិច្ចខិតខំប្រឹងប្រែងប្រកបដោយភាពស្វាហាប់និងស្វិតស្វាញពោពេញដោយសមត្ថភាពនិងភាពស្មោះត្រង់ចំពោះជាតិនិងប្រជាជនក្នុងការបំពេញបេសកកម្មដ៏ឧត្តុង្គឧត្តមជាប្រវត្តិសាស្ត្រក្នុងនាមជានាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដោយបានបន្តថែរក្សាសុខសន្តិភាពស្ថិរភាពនយោបាយនិងបានបន្តដឹកនាំការអភិវឌ្ឍប្រទេសកម្ពុជាឲ្យកាន់តែមានវិបុលភាពនិងភាពអរិយចម្រើនជឿនលឿនថែមទៀតជូនប្រជាជនកម្ពុជាការដាក់ឲ្យអនុវត្តនៅយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1កម្មវិធីគោលនយោបាយអតិភិបទាំង6និងវិធានការគន្លឹះទាំង5របស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាក៏ដូចជាគោលនយោបាយជាច្រើនផ្សេងទៀតបានបង្ហាញឲ្យប្រជាជនទូទៅបានឃើញយ៉ាងប្រជាក់អំពីចក្ខុវិស័យដ៏វែងឆ្ងាយនិងឆន្ទៈដ៏មុតមាំរបស់សម្ដេចមហាបពរធិបតីនាយរដ្ឋមន្ត្រីក្នុងការបន្តអភិវឌ្ឍប្រទេសជាតិជាពិសេសឆ្លើយតបទៅនឹងរដ្ឋតម្រូវការរបស់ប្រជាជនពីគ្រប់មជ្ឈដ្ឋានយើងខ្ញុំទាំងអស់គ្នាមានមោទនភាពបំផុតចំពោះសមិទ្ធផលជាច្រើនដែលសម្ដេចមហាបពរធិបតីនាយរដ្ឋមន្ត្រីខិតខំសម្រេចបានដោយមិនខ្លាចនឿយហត់ក្នុងរយៈពេលជាង1ឆ្នាំកន្លងមកបន្ទាប់ពីរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាបានប្រសូតការដឹកនាំដោយយកផលប្រយោជន៍ប្រជាជនជាធំនិងសមិទ្ធផលដែលលេចឡើងជាបណ្ដាបណ្ដាទាំងនេះបាននឹងកំពុងឆ្លុះបញ្ចាំងអំពីសមត្ថភាពភាពប៉ិនប្រសប់និងភាពឧស្សាហ៍ព្យាយាមរបស់សម្ដេចមហាបពរធិបតីនាយរដ្ឋមន្ត្រីក៏ដូចជាបាននឹងកំពុងពង្រឹងការជឿជាក់របស់ប្រជាពលរដ្ឋមកលើសម្ដេចមហាបពរធិបតីនាយរដ្ឋមន្ត្រីនិងរាជរដ្ឋាភិបាលនៅក្នុងដំណើរការពីនឹងកសាងជាតិកម្ពុជារបស់យើងឲ្យទៅជាប្រទេសរឹងមាំនិងជឿនលឿនយើងខ្ញុំទាំងអស់គ្នាសូមឆ្លៀតឱកាសដ៏វិសេសវិសាលនេះ
បញ្ជាក់ជាថ្មីនឹងការបដិញ្ញាចិត្តដោយឥតងារីនិងស្មារតីខិតខំប្រឹងប្រែងបំពេញភារកិច្ចមិនខ្លាចនឿយហត់និងលះបង់កម្លាំងកាយចិត្តដើម្បីគ្រប់គ្រងដល់កិច្ចខិតខំប្រឹងប្រែងរបស់សម្តេចមហាបវរធិបតីនាយរដ្ឋមន្ត្រីក្នុងការសម្រេចនូវបេសកកម្មដ៏មហាបវរថ្លៃថ្លាសម្រាប់ជាប្រយោជន៍ជូនជាតិនិងប្រជាជនកម្ពុជាទាំងអស់គ្នាឆ្លៀតក្នុងឱកាសដ៏អ្នកខត្តរិទ្ធពិសេសវិសាលនៃពិធីចម្រើនជន្មាយុដ៏ឧត្តមឧត្តមថ្លៃថ្លានេះផងដែរយើងខ្ញុំទាំងអស់គ្នាសូមលើកហាត់បួងសួងដល់គុណបុណ្យព្រះរតនត្រ័យគុណកែវទាំង3វត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោករដ្ឋបារមីថែរសាប្រាង្គប្រាសាទអង្គរជាពិសេសទេវតាថែរសាឆ្នាំរុងឆស័កព្រះនាមមហោទរាទេវីសូមតាមជួយថែរសាការពារអភិបាលប្រោះព្រំនៅសពសាធុការពរជ័យគ្រប់ប្រការជូនចំពោះសម្តេចមហាបពរធិបតីនាយរដ្ឋមន្ត្រីនិងលោកជំទាវបណ្ឌិតព្រមទាំងក្រុមគ្រួសារជាទីស្រឡាញ់សូមសំប្រកបដោយពុទ្ធពរដ៏ឧត្តមឧត្តមថ្លៃថ្លាទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈជានិច្ចនិរន្តរ៍កំបីឃ្លៀងឃ្លាតឡើយសូមសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមេត្តាទទួលនៅគិវរៈភក្តីដ៏ខ្ពង់ខ្ពស់ពីយើងខ្ញុំថ្ងៃប្រហ័ស15កើតខែអាសត់ឆ្នាំរុងឆស័កពុទ្ធសករាជ2568រាជធានីភ្នំពេញថ្ងៃទី17ខែតុលាឆ្នាំ2024តាំងនាមថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃទីស្តីការគណៈរដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីហត្ថលេខានិងត្រាវងសីវិសុទ្ធ